ដូរលំហាត់ទី10ប្រផុតដែរគឺលក្ខខណ្ឌដាក់សន្ទៀងគ្នាសន្ទៀងគ្នាអូខេតោះលក្ខខណ្ឌទី1បាទទី1 2x ការ៉េលោកជាមួយ 3x លោក9គេត្រូវដាក់លក្ខខណ្ឌរបស់វាឲ្យគេហ្នឹងគុំជាសូនហើយកូនរបស់វានេះបើនោះគឺនាំប្រព័ន្ធ1កូនរបស់វានេះកូនរបស់វានេះឲ្យគេគុំជាសូនហើយកូនរបស់វាហ្នឹងគុំជាអី1អញ្ចឹងនេះនាំប្រ2នេះនាំប្រអី number 3យកនាំប្រព័ន្ធមកដោះស្រាយមកដោះស្រាយបាទចិត្តតាម1យើងចាប់ដើមយកវាមកដោះបាទទៅយាយទៅយាយពីបែបមើលមក 2x ការ៉េដល់ 3x ដល់4មកអីបាទមក0អញ្ចឹងយើងចាប់ដើមដោះស្រាយតាមតតានេះហើយពីព្រោះវាអត់ចូលកាក់អីផ្សេងទេអញ្ចឹងយើងចាប់ដើមតតាដែលថាពេលផ្សេងយើងប្រើតាមតតាហ្នឹងណាដល់3ដូចជាការ៉េពពេការ៉េដល់4ដងអាយើង2សេយើងដក4យល់ទេ2នេះមិនមែន4ដកបាទដកបាទគឺពូពូមិនមែនអូន32 32ហេបាទ8ដក1 32ពូទៅឃើញមិនមែនសោះ41 41 41 41មិនមានទេមានអញ្ចឹងយើងបាច់ XOM មកទៅមក XOMអីតើស្មាននឹងដកពេលព្រីមដកអាដោអូអញ្ចឹង3ពុកដកឬ41លើពីអាអាអូនមែន2 2អញ្ចឹង9 2គុណនឹង2អញ្ចឹងញែកអូនញែកញែកអូនញែកមើលត3អីអូនអីតើ3 4 41ណែញែកនឹងតែយកដាក់គ្នាអញ្ចឹងណាអើយកដាក់គ្នាអញ្ចឹងចឹង3បូកនឹងឬម៉ាន41នេះមកដាក់ក្បាលដែរមិនទៅកន្លែងបូកគឺ41ចឹងហ៎លើម៉ាន4 4ចឹងហ៎ហើយអាក្រោមនេះ3ដក3ដក41លើម៉ាន4លើ4ចឹងហ៎ហ្នឹងហើយចឹងយើងអាចគូសតារាងបានណាបាទគូសតារាងមកទី1នេះតាមប្រព័ន្ធហ្នឹងចេះនេះដកអណ្ណឹងនេះពោអណ្ណឹងគូសដាក់ឬមក3ដកឬ41លើ4 3បូកឬ41លើលើ4អត់មកជឿទៀតនេះទីបាននេះឃើញប៉ុន្មានសុំ3ឬ41នេះឃើញប៉ុន្មានហើយយកមកដកជាមួយ3មកចែក4នោះឃើញប៉ុន្មានសំខាន់គឺ41នេះឃើញប៉ុន្មានគឺ41ឃើញប៉ុន្មានចុះ41មក41ឃើញប៉ុន្មាន 6.40 បាទ 6.40 6ហ៎អញ្ចឹង6បានន័យថាពីចេញមកអវិជ្ជមានណានេះអញ្ចឹងបានន័យថាយកអាហ្នឹងមកដកទាំង3ហើយចែក4មកគឺដកប៉ុន្មានបែបចែកដឹងហើយស្រួលជាងគុកអាកាប់នៅរៀនខ្លួនកើពេញដកអាយកវាមកដកដើម្បីចែកទៅឃើញណា
0.85 អញ្ចឹងហីអើហេអេជួយជៀបកូនចាក់ញ៉ាជួយមើលលេងចឹងគេខុសត្រូវអត់មកមកមកញ៉ានេះញ៉ាអីនេះបូអញ្ចឹងទៅវាអាចដកអានេះគឺដកអាដកតែពេលទីធំទីធំអញ្ចឹងបើធំអញ្ចឹងទូចមិនដែរចោលអញ្ចឹងអេកយើងជារបស់ពីដកអណោះទៅដល់ម៉ាន3ដក41លើ4ចូល2 3បូក41លើ4ស្អីគេបូកអណន្តយល់ណាអញ្ចឹងអានឹងណាំប្រវ័នអញ្ចឹងយើងយកណាំប្រវ័នសອບណាំប្រធូបសອບណាំប្រអីណាំប្រ3យល់អត់ពេលនោះយើងចាប់ដើមគូចម្លើយរួមមកដល់នេះគូចម្លើយរួមអានេះបូកអណន្តអានេះដកអណន្តបាទអានេះយើងគឺខំជា0អញ្ចឹងនេះដាក់បោះ0ហើយតោះមក1បាទនេះ1ទៅលេសបាទសំឃើញយ៉ាងច្បាស់បាទដាក់នោះអូនអានេះអីខំ1នេះអញ្ចឹងកន្លែង1នេះអត់ទៅឯងនេះព្រោះអីខំ1អញ្ចឹងកន្លែង1នេះអត់ទៅទេបាញ់ហើយណាបាញ់ហើយហើយអីខំជា0អញ្ចឹងខំជា0ហ្នឹងយើងគូសតិចទៀតតែយើងយកកន្លែងក្រដាសសិនអានេះគេដកសូនជាងនេះសូនឃើញអឺដកសូនជាងជាងដកសូនជាងនឹងម្ដងនេះនេះអញ្ចឹងកន្លែងនេះគឺ3ដកអឺ41លើម៉ានលើ4មកទៅអានេះគឺវានៅខាងនេះបាទអានេះប្រហែលបានអូនមើលយកអានេះបូកនឹង3ចែកនឹង4ស្មើម៉ានគេណែចេះស្មានមកអីកែមកអីកែមកអីមកអូនអូនឬ41បូកនឹង2.35 ហ៎ 2.35 ចុះមក35ចឹងវាដាក់ធំជាង1ហ៎អូខេដល់ let's go ចឹងកន្លែងនេះ3បូកនឹង41លើម៉ានលើ4មកចាប់តាមនោះទី1ណាប់4ណាប់1លោកច្រឡំណាខ្លះណាប់4លោកពីនេះមកនេះមែនទេលោកពីនេះមកនេះមែនទេអូខេអាហ្នឹងណាប់1លោកចាំបាទយើងមើលតារាគេលោកចាំហ្នឹងអញ្ចឹងយើងចាប់តាមលោកណាប់1មុនលោកណាប់1អញ្ចឹងលោកចាំ1បាននេះអញ្ចឹងចាំ1នេះគឺថាស៊ីដាច់ហ្មងហ្នឹងហើយចាំអត់យកទេហ្នឹងហើយព្រោះ1នោះវាអត់យកសាច់ហើយមែនទេមួយទៀត x ធំជាង0តូចជាង0មិនដែរគូចៅអញ្ចឹងពីនេះមកគូហ៎ចឹងហើយបងយល់ទេកូនកាគួយមែនទេអើអានេះអត់គួយបានទេពីត្រឹមនេះមកអត់គួយមែនទេអញ្ចឹងមានន័យថានឹងយកហ៎បាទយកអញ្ចឹងមានន័យថា x នោះគេអាចជាបានដែរសម្រាប់វា x ជារបស់បាទគឺ3បូកនឹងឬ41លើ4ទៅដល់បូកអីបានអណោះនេះហើយចាប់ដើមនេះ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 យកអានេះទៅតម្រូវគោលដោយសម្ហាត់ទី17អញ្ចឹងយល់ទេអូខេតោះបោះឲ្យលើមកយើងចាប់ដើមជុំដល់តម្រូវគោលចាក់ប្រូតមិញមកអត់មានអស់សញ្ញាសាញាញាក់ហ្មងមិញហូបវាខ្ញុំអត់ទៅរួយទៀតណា
ល្អល្អត្រង់អត់ទៅនោះឡើងលោកតាគៀងចូលវីដេអូទៀតអញអស់ចាហ្មងអាណាណោះអត់អីទេចាំទឹកតាគេមកឃើញចុះយល់ទេតាមែនតែគាត់អត់ទៅនោះឯងមិនគាត់ដបទៅនោះឯណែឡើងមកធ្វើពេកបើទៅណែអូនអើយចាប់ដើមម្ដងលោករីតលោកការីតកូន X នៃ 2X ការ៉េដល់ 3X ដល់ 4 ស្មើនឹងស្មើនឹងលោករីតអានេះស្មើ2ចេញតម្រូវមិនតែញ៉ាំសោះបោះសោះតម្រូវលោកឡៃនេះទៅមិនលោកការីតកូន X នៃ X ឯងការ៉េមែនអត់ពីព្រោះនេះយើងត្រូវប្រមងឯលោកការីតកូន A នៃ A ទៅគុណ A បាគឺស្មើអត់អីបាអូបាព្រោះលោករីតកូន A នៃ A ស្មើមួយអញ្ចឹងហ៎អញ្ចឹងលោករីតកូន X នៃ X គឺស្មើមួយអញ្ចឹងលោកនេះចាប់បាននេះចាប់បានគេសល់តែគេបង 2X ការីតដល់ជាមួយនឹង 3X ដល់ 4 ស្មើហានមកទីការីតស្មើ2វិញអានេះចំនួនអានេះគឺវាសល់ X ការីតខំនឹងរើចូលទៀតហើយយល់ទេគឺនៅសល់អាកាសនេះយល់ទេហ្នឹងហើយនេះនៅសល់អាប្លុកនេះចឹងលើមក 2x ការ៉េដកជាមួយ x ការ៉េអីអាដាក់ចិត្តសិនក៏បានដែរដក 3x ដក 4 ហើយលើកនេះមិននេះមកដក x ការ៉េស្មើអីបាទអាសូនយល់ទេអូខេចឹងយើងលើម្ដង 2x ការ៉េដក x ការ៉េសល់អីតើអីករេដល់ 3x ដល់ 4 ស្មើបាទ 0 ដូចជាចូលកាត់លេខពិសេស A ស្មើនឹង 1 B ស្មើដល់ 3 C ស្មើដល់ 4 អញ្ចឹងប្រសិនបើខ្ញុំយក A បូកជាមួយទូ C មានន័យថា1បូកជាមួយនឹងដល់ 4 ហ្នឹងឯងស្មើនឹងដល់អញដល់ 3 អញ្ចឹងវាស្មើនឹងទូអីទូ B ตัว A บวกตัว C ស្មើទៅ B ចឹងនាំឲ្យ x អមស្មើទៅ1បាទចុះ x ដើអូន x ដើស្មើនឹង C C លើ A អូនណា C បានអូន C ដល់4 A បានណា1ចឹងស្មើបានស្មើទៅ4យល់ទេអូខេបងដល់1ដល់4ហើយណាបងបងមកមកចាំមើលដល់1ដល់4អញ្ចឹងហ្នឹងហើយអញ្ចឹងឯងមើលចម្លើយវាត្រាប់អី4នេះអូហ្នឹងហើយហ្នឹងហើយនេះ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 ផ្លិចផ្លិចផ្លិចតាក់មកវិញតាក់មកវិញឡំរូបមុនញោមបីច្រឡំអានេះរូបមុនវាអីអស់ស្បាក់ដល់1អីទៅស្បាក់ដល់ដសេលើអីបាទសេលើអាហេចង់ខុសរូបមុនអត់ត្រូវគេចេះខុសហើយចឹងតសេបានសេដល់4លើអាម៉ាន1ដល់បាដកមើលឃើញមែន4មក4នៃដល់1នៅណាមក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 ចាំមើលដល់1នៅកន្លែងនេះនៅម្ដងម្ដងទៀតគេលុបចោលហ៎គេលុបចោលហើយហ្នឹងចុះ4 4នៅម្ដងនេះវាតបឯងមែនទេមែនអត់1នេះ2ជាងអានេះ4ចឹងយកអត់យកចឹងមានន័យថាមានន័យថា4នេះគឺអីគឺយកតានេះ
នេះមិនយកព្រោះគេលុបចោលបាត់ហើយមែនទេយល់អត់អូខេចិត្តដូចណែដូចណែបងអើយឯជារបស់ឯងបាទគឺរបស់ពូនយល់ទេអានេះជារបស់ពូនអានឹងហើយគឺជាឯងបាទគឺជារឹសសម័យសម័យអីកាហ្នឹងឯងនេះលុបឲ្យស្អាតបាទអូខេចាំបងប្អូនចំណាំរឿងមួយឲ្យច្រឡំចំពោះនៅក្រេទី2អាក្រេបូក 2x បូក 4 ស្មើ0មានកាត់ដៃពិសេសម៉ានកាត់ដៃពិសេស2ហើយសិនជាអាបូក 2x បូក 4 ស្មើ0បាច់ដើមនេះ